ក <lad> ្រុមក <listed> <ad> ្លឹបឡាប៉ូតាថាបាសេណាខំបានផលយកបានតារាឆ្នើមពីររូបនេះទេលោកជួនឡាប៉ូតាមានបងចောင်းនំចុលអលីខាឡេននិងអេមបេប៉េក្នុងករណីដែលកីឡាករទាំងនេះចង់ចូលរួមបាសេណាហើយមានការទាមទារផ្នែកសេដ្ឋកិច្ចសម្រម្យទាំងហាឡេននិងអេមបេប៉េអាចជាចែងពីក្លឹបបច្ចុប្បន្នរបស់ពួកគេនៅរំដេចរដូវកាលនេះស្រាប់តែដែលមានការលេចឮថាក្លឹបធំៗបំផុតនៅអឺរ៉ុបចាប់អារម្មណ៍ចង់នាំយកខ្សែប្រយុទ្ធវ័យក្មេងកំពុងឡើងកូតមកជួយពង្រឹងក្រុមពួកគេ Haaland ត្រូវបានប៉ាន់ប្រមាណថាមានតម្លៃផ្ទេ75លានអឺរ៉ូពីក្លឹប Borussia Dortmund កណ្ណា Mbappe របស់ Paris Saint-Germain នឹងផាត់ក ontract ជាមួយក្លឹបយ៉ាបារាំងហើយអាចចាក់ចេញដោយគ្មានតម្លៃផ្ទេលូឡាបូតាបាននិយាយថា Haaland ឬ Mbappe ប្រសិនបើខ្ញុំត្រូវតែជ្រើសខ្ញុំនឹងផ្ដោតលើអ្វីដែលខ្ញុំបានអាងអ្នកណាដែលបញ្ជាក់ច្បាស់ថាចង់លេសម្រាប់បាសាជាអ្នកដែលចង់មកទីនេះសម្រាប់ពេលនេះมันមានដំណាម្នាក់ក្នុងចំណោមពួកគេទាំងពីរដែលបានបង្ហាយបែបនេះសម្រាប់ខ្ញុំឡើយប្រសិនបើពួកគេមិនចូលចិត្តវានឹងពិបាក បន្ទាប់នេះខ្ញុំចាប់អារម្មណ៍គឺជាលក្ខខណ្ឌនៃការផ្ទេពីនេះយើងនៅមិនព្រមចំណាយដល់ម្លឹងទេគ្មានផ្លូវទេអញ្ចឹងមែនអត់លោក Moreno ថាកំពុងខ្សែប្រយុទ្ធនេះមិនព្រមទៅទទួលស្គាល់ទេថាខ្លួនឯងអន់ជាងមុន លោកអ але សចាន់ត្រាវមរិនណបានជានិព្វេយ្យបាទត្រនៅ ESPN បាននិយាយថាខ្សែប្រយុទ្ធគ្រីស្ទៀនរ៉ូដូនៃក្លឹប Manchester United មិនព្រមទទួលស្គាល់ទេថាតម្រុងលេងខ្លួនឯងធ្លាក់ជាងមុនរត់ឡើយនៅវ័យ37ឆ្នាំរ៉ូដូនៅតែមានឱកាសបង្ហាញខ្លួននៅក្លឹបធំនៃទបនអឺរ៉ុបនឹងថែមទាំងសម្ពាធម្ចាស់ទីបាន18គ្រាប់តាំងពីផ្ទះមក Manchester United កាលពីរដូវក្តៅឆ្នាំមុននឹងថែមទាំងបានបន្តលេងឲ្យក្រុមចំណុចជម្រេចព័រទុយហ្គាល់ដែលបានដឹកនាំក្រុមនេះដណ្ដើមការឯកបាទពិភពលោកឆ្នាំ2 តែ মাই តម៉ៃនេះរ៉នដោក៏បានចេញមកឆ្លើយតបថាគេមិនត្រូវគិតដល់ការចន់រិវត្តតែឡៃទេនឹងចង់លេងបាល់បែបនេះបន្តទៀតតែលោកမារីណូបើបង្ហាញទស្សនៈផ្ទាល់ខ្លួនតែកតឹងណរ៉នដោថាវាមិនដល់ចំណុចមួយនៃជីពរបស់អ្នកដែលអ្នកពុំអាចធ្វើអ្វីដែលអ្នកធ្លាប់ធ្វើកាពីអ្នកនៅឡើងកោតពួកយើងបានឃើញហើយថាគ្រីស្ទ iano រ៉នដោលែងមិនអស់ដោយមិនទេហើយពួកយើងក៏បានឃើញគេសុទ្ធតែទ្រីកហើយមានអ្នកនិយាយថាគេត្រឡប់មកវិញហើយគេលោអស់វិញហើយតែការពិតវាមិនមែនទេនេះជាការគិតដែលផ្ទុយ ខ្លួនឯងក៏ដឹងដែរតែគេបដិសេធមិនទទួលយកការពិតគេមិនដាច់កត់ទេថាគេមិនជាទីត្រូវការរបស់អ្នកណាគេមិនមែនជាកីឡាករល្បីក្នុងលោកតិទេគេនៅរោគផ្ល័យចាក់ចិញ្ចគេនៅបន្តលេងបែបនេះរហូតដល់ពេលមួយដែលគេព្រមនិយាយថាគេជាអត់ច្បាស់ច្បាស់ហើយហើយពេលនោះវាមិនទាំមកដល់ឆាប់ឆាប់នេះទេឈីលីជាចំណានចាស់អ៊ីតាលីអត់បានទៅលេង World Cup ពីសម័យកាលដូចគ្នា ដីតក្រុំខ្លាំងប្រចាំតំបន់អាមេរិកឡាទីនឈីលីបានបសម្ពោធពីប្រតិការបាល់ទាត់ពិភពលោក World Cup ចំនួនទី2សមីការចង្វាក់ដោយទៅនឹងអេសូរីអ៊ីតាលីដែរនៅក្រៅពេលបញ្ចប់វគ្គជម្រុះជាផ្លូវការនៅព្រឹកថ្ងៃទី30ខែមីនាឆ្នាំ2022មកនៅកម្ពុជា Chile ដែលតំណាងបង្ហាញខ្លួននៅជុំផ្តាច់ព្រ័ត្រ World Cup 9លទឹកបកហើយក្នុងក្រុមឆ្លប់ឆ្នះពីនោះបានបន្តវត្តមានពីសម័យកាលចាស់កណីនេះដូចតែនឹងក្រុមខាងនៅអរ៉ាប់អ៊ីតាលីផងដែរសម្រាប់ World Cup លើកទី21ឆ្នាំ2018នៅអរ៉ាទីរុស្ស៊ីនិងលើកទី22នៅកាតាដែល satisfy ត្រឹមវគ្គជម្រុះប្រចាំតំបន់ដូចគ្នា Chile ដើមានកីឡាករសំខាន់លេងនៅអរ៉ាប់ រូមមានអធរ៉ូវីដាល់និងអេលេស៊ីសសាន់ឆេសផងនោះខ្ញុំអាចជួយឲ្យបានទេពីក្នុងវគ្គជំរុញក្នុងចំណោមទាំង10ក្រុមប្រចាំតំបន់ខតមេបូលនៅពេលជីលីបញ្ចប់ត្រឹមចំណាត់ថ្នាក់លេខ7ពី9ដល់18ប្រកួតគ្រីដានៃប្រេស៊ីលអាសង់ទីនអ៊ុរូហ្គៃនិងអេក្វាឌ័រមានកីឲ្យលេខនៅក្នុង World Cup 2022ដោយសារព័ត៌មានគ្រីដានៃប៉េរូត្រូវលេខជំរុញទល់នឹងធ្វើអាស៊ីជាបន្តទៀត ការលើជម្រើស World Cup 2018ឈីលីក៏បានបញ្ចប់ក្នុងលំដាប់ថ្នាក់នៅក្រៅក៏អីតារុស៊ីដែលពួកគេបានត្រឹមឈរលេខ6បន្ទប់គេដែរប៉េរូជាក្រុមទី5ដែលបានទៅជួបរំដែកក្រៅឆ្នះវគ្គជម្រុះអន្តរជាតិទៀតចំណែកអ៊ីតាលីដែលជាអតីតជើងឯ World Cup 4សម័យកាលដោយអឡឺម៉ង់ដែរបានជួបក្រុមថ្វ័យជើងរបស់ម៉ារស៊ីលីនខាងជើងនេះសប្តាហ៍មុនតបតលេងជម្រុះ World Cup 2018បានចាញ់ស៊ុយអេតនេះវគ្គជម្រុះជុំទី2នៅអឺរ៉ុប UEFA នេះគ្នាអញនោះ ឥឡូវកោបបាសាទាំងបីរូបនេះមិនចង់ឲ្យមេស៊ីត្រឡប់មកក្លឹបវិញទេខ្សែប្រយុទ្ធអេនស៊ូហ្វ اتي ចារ៉ត្រីកេនិងម៉ាកអិនត្រេតទេស្តេហ្គមិនចង់ឲ្យខ្សែប្រយុទ្ធលៀនណេមេស៊ីត្រឡប់មកក្លឹបបាសេណាវិញនោះឡើយមេស៊ីបានចាកចេញពីតេដេខេមនោះទាំងឡាយការពីតេដេក្តៅឆ្នាំមុននិងបានផ្ទេតទៅក្លឹបប៉ារីសសេម៉ែនប៉ុន្តែជីវិតរបស់គេនៅទឹកដីក្រុងប៉ារីសគឺមកកកកុញនោះឡើយដែលមកដល់ពេលនេះហើយគេរកទិដ្ឋភាពបាន7ក្របកត់និងថែមទាំងត្រូវអ្នកគំត្រ PSG ស្រ <raidity -3 -2> <Wha> <Luis> ័យ <dictionaries> ច <tdat> ំអកឲ្យក្នុងការប្រកួតជាមួយបកដោទៀតផងមានពជាចចាំអារ៉ាមតាមេស៊ីចង់វល់មកបាសាវិញប៉ុន្តែសារព័ត៌មាន El Nacional បានបង្ហាប់ថា Fati, Pique និង Stegen មិនចង់ឲ្យគេមកវិញទេដោយ Fati មិនចង់ឲ្យឲ្យលី10ទេ Messi វិញនឹងមិនមានតំណែងល្អជាមួយម្ចាស់ទွင်းបឡុង១7សប្តាហ៍នេះឡើយដោយគ្នាតណ្ង Pique ជាមួយនឹង Stegen ដែរក្រុមបង់ព័ត៌មានចម្រុះ7រូបប្រកាសលេងពីតំណែងក្រៅធ្លាក់ពីវគ្គចម្រុះ World Cup រមង្គលក្រុមជំរឿចិត្ត Egypt Locales Quirros បានសម្ដែងចិត្តលេងពីដំណែងបន្ទាប់ពីมันអាចដឹកនាំក្រុមទទួលបានការអីចូលរួមការប្រកួត FIFA World Cup នៅប្រទេសកាតាដែលប្រកួតជ័យក្នុងការសិត pênalty ស្កាត់ចក្តីទៅក្នុងសេលីកាល់3-1ក្នុងវគ្គជ្រើស플레이오프 ទៅទៅទល់បានជាចំណេញការពីជើងទី1ដល់លទ្ធផលមួយទិនសោប៉ុន្តែត្រូវបានក្រុមសេនីហ្គាល់យកឈ្នះមួយទិនសោនៅជើងទី2ទៅធ្វើមានការបញ្ឋាន15នាទីពីដងក្នុងរហូតដល់មានការសិតបាល់ដើម្បីម្តងកាសិកដីក្រោយចប់ការប្រកួតនេះគ្រូបងគោលក្រុមម៉េស៊ីបានសរសេរនៅលើ Twitter របស់លោកថាក្តីសប្បន់បានបាត់បង់ទៅហើយចេញពីក្រុមអៅបេះដូងរបស់ខ្ញុំការដឹកគុនរបស់ខ្ញុំទៅកាន់សហព័ន្ធកីឡាបាតតេស៊ីសម្រាប់កិត្តិយសនៃការធ្វើជាគ្រូបងគោលក្រុមជម្រជាតិ តើការរាល់អ្នកគណត្រូលនិងបុគ្គលិករបស់ខ្ញុំទាំងអស់ក៏ទទួលស្គាល់ខ្ញុំនិងក៏អរធមត់អគុណអ្នកទាំងអស់គ្នាខ្លាំងណាស់វាជាកិត្តិយសរបស់ខ្ញុំដែលបានធ្វើការងារនេះហើយទទួលបានកាជួយពីអ្នកដែលប្រឹងប្រែងនិងមានភាពជាជីអាជីពព្រមទាំងមិត្តភ័ក្តិដ៏អស្ចារ្យអូក្រាកអាមេរិកមិនខាន ម៉េខែមដាក់កោដដៅនឹងនាំទរៈបរិបារាសបាសាបឹងរុកនេះមកឲ្យជួបជុំគ្នាម្ចាស់ក្លឹបអ៊ីនទើមៃមីគឺលោកដេវីតដេខែមត្រូវបានរីកាថាកំពុងរៀបចំផែនការចំប្រមូលកីឡាករចាស់ថ្មីបាសិរណាបឹងរុកដែលសពទៅជាគីឡូលេសិនឲ្យមកជុំគ្នានៅក្លឹបតែមួយនៅទឹកដីសាររ៉ាមរិចមិន postgresql ប្រកាសចំណីវត្តនោះគឺរួមមានលីយ៉ូណែលមេស៊ីល្វីសហ្ស៊ូរេសសឺឈីអូប៊ូស្កេតនិងចនឌីអាល់បា បតាមការប្រមើលមើលនៅទាំង4សត្តស្ថិតក្នុងអនាគតមិនប្រកបវិជ្ជជាពិសេសគឺស្វារ៉ៃអាចតាមសន្តិភាពជាមួយក្លឹបនៅពីចុងក្រោយបតាមសារព័ត៌មាន Sport ចប់សាយថាអតីតកីឡាករក្លឹប Manchester United ចង់បានអ្នកទាំង4មកឲ្យរួមរំគ្នាយ៉ាងហោចណាស់មុនរដូវកាពិប2023 2024ចាប់ផ្ដើមកូដៅត្រឹមដ ாம் ឆ្នាំ2023លេទីបសារ៉ដោរឬរងាគឺ Beckham ចង់លើកយកស្វារ៉ៃនិង Messi <laughs> ពលគឺក្រោយចាប់ផ្តើការ World Cup នៅឯប្រទេសកាតា បន្ទាប់មកសំតិចចាត់ចែងយកអាលបានិងប៊ូស្កេតដែលជាកីឡាករចកកងត្រានៅត្រនុំអ្នកមានប៉ុនសម្រាប់លក្ខពិតនោះម៉ាមីប្រកាសនៅខ្លាចជាក្លឹបកម្ពុជាមួយនៅ MLS សំខាន់ព្រឹកនេះពង្រឹងតាំងពីដំណឹងការពៀបំរានប្រយុទ្ធចំលឹកតាអត្តកាលក៏ធ្លាប់មានបទរូបសជីតអសងទៀនគឺហ្គនស៉ាឡូហ៊ីកូអិនបានចូលរួមជាមួយក្លឹបខាងលឿននេះផងដែរ ក្រុមធំអាទិតាទឹកចាល់យុពេកឥឡូវកីឡាករអាសណាល់រូបនេះបង្ហាប់ចောင်းដែរចាញ់ហើយអាសណាល់កំពុងដើរលឺកន្លងឈ្មោះទៅសមិទ្ធផលជោគជ័យដោយនៅព្រីមលីករតតពួកគេត្រូវបានល្អខ្លាំងហើយដែលពំពងឈើនៅលេខ4មាន54ពិន្ទុសង្ឃឹមខ្ពស់អាចលេងឆេមពียนសលីករដូវកាលក្រោយ ចំណះការផ្ទេចិនកីឡាករក៏នឹងអាចកើតមានផងដែរនៅលើក្តារខមកព្រោះអីមានកីឡាករមួយចំនួនដែលចាប់បានកសត់ឱកាសមិនទទួលបានពេលវេលាជាជប់លប់ក្រុមការណណងរបស់លោកមីកេតតានោះគឺ نيك ូឡាស់បេប៉េដែលគេសរសើរសពលភាពកងត្រាដល់ចុងខែមីនាឆ្នាំ2024ហើយស្ថិតិត្រដៅការនេះបង្ហាញខ្លួន18ប្រកួតរកបាន3គ្រាប់ក្នុងអាស៊ី5លេខតែកាត់ចំនួនថ្ងៃលើទីលឿនបានដល់1000ថ្ងៃឡើយអតីតខ្សែប្រយុទ្ធក្លឹបលីលនិយាយបែបនេះ អ្នកកំពុងប្រដៅទៅលើសមិទ្ធផលដែលក្រុមអាចសម្រេចបាននៅមិនចរដឹកឯកាពលជាកោដរបស់ក្លឹបកំពុងឆ្ពោះទៅការលេង Champions League ហើយយើងនៅមើលបន្តទៀតថាមានរឿងអ្វីកើតឡើងដោយពេលនេះក្រុមកំពុងឈ្នះដូច្នេះវិបាកសម្រាប់គ្រូក្នុងការផ្លាស់ប្តូរនោះនេះសំដៅទៅការដែលមិនដាក់ខ្លួនឱ្យចលេង លោកបន្តមីកាឡាតីតាក៏គាត់បានបញ្ចូលអពីរឿងនឹងមកខ្ញុំដែរហើយគាត់ដឹងអំពីការខិតខំរបស់ខ្ញុំគ្រាន់ថាពេលខ្លះរបៀបនៃការទំនាក់តំណងពួកយើងគឺមានពិ사ខុសគ្នាយល់ពីបាក់បន្តិចហើយមួយផ្សេងទៀតជាធម្មតាទេគ្មានកីឡាករណារីងនឹងការដែលមិនបានលេងឡើយគ្រាន់ថាគ្រប់បែបយ៉ាងខ្ញុំមានតែគោរពតាមការស្រាវជ្រៃចិត្តរបស់ក្លឹបគួរឲ្យគោរពគ្រីលីបបែបតេនីយពីនេះប្រាប់អញ្ញកណ្ដាលពេលកីឡាករកូនគោដិវទទួលការត្រហោម នៅព្រឹកមិញនេះរាជវង្សក្រមជំរឿនចិត្តអង់គ្លេសនៅក៏បានបិទចាប់ទៅក្រមរដ្ឋាភិបាលបៃតងសង់កម្ពុជាមិញគ្របបាក់ការឡាក់ដោយកីឡាករ Olive Watkins, Raheem Sterling និង Theron Ming ក៏បន្តែខាងក្រមក្រវ័របបានរងពីអ្នកកករហមនៅថ្ងៃទី40 កំណត់ឲ្យត្រូវលេខ10ទៅ11ដល់ចាប់ពវេលាដៃសេះសាល់យ៉ាងណាដល់ពេលដែលកីឡាករ search oriye ទៅបង្កាត់លឿងទី2នៅទី40ដែលពេលនោះអត់ឃ្លឿទៅទៅនាំមុខមុន1.0ក៏ស្រាប់តែកីឡាកររបស់តាកំណាចเจគ្រីបាន់ដាទៅបាញាកាន់ដាថាគុំបដកាត់លឿងទី2ដល់គេអីប្រូនីត្រឹមជាប្រកបមតិភាពចង់ដល់ស្ទងបពិសាទរវាងគ្នាបំណោះអញ្ចឹងការលេញ11អ្នកស្មាតទៅជិះរឹសល្អប្រាប់ទៅកាំង Sky Sport កីឡាកររបស់ Manchester City និយាយខ្ញុំចង់ឲ្យគេ oriye អន្តរជាតិលៀនព្រនីត្រមជាប្រគួតមិត្តភាពបណ្ដោះណាមួយយើងចង់លេងទូដ១អ្នកស្មាតិបជាការប្រគួតប្រជែងពុទ្ធសម្រាប់ពួកយើងលោកប៊ុនថែមខ្ញុំរាយទៅញ្ញាកណ្ដាលពីនូថាចោឲ្យគេបន្តចូលជុំលីទីលៀនទៅតញ្ញាកណ្ដាលនៅតែសម្ដែងបដកកម្មលើទីពីរហើយក៏មិនអាចឲ្យរឿងនោះត្រឡប់ក្រោយវិញបានដែរចំណាស់សរុបមកវាដូវជាការកាត់របស់ខ្ញុំខ្ញុំចង់ឲ្យគេបន្តវត្តមានលីទីលៀនពុទ្ធមានដើម្បីជាការឧបសម្ពោធដល់តាមតាំងមួយសម្រាប់ក្រុមយើងច្បាស់នៅប្នឹង ប្រធានក្លឹបបាសាចេញមុខនិយាយចំៗថាក្លឹបបាននាំយកកីឡាករពីររូបនេះរុញរលហើយលោកជួនលាបូតាជាប្រធានក្លឹបបាសេណាបានបញ្ជាក់បិដងថាក្លឹបបានព្រមព្រៀងចង់ក ontract យកកីឡាករពីររូបគឺម្នាក់ជាខ្សែការប្រយុទ្ធនិងម្នាក់ទៀតជាខ្សែបម្រើដែលគេគិតថាជាខ្សែការប្រយុទ្ធ Andres Christensen នៃក្លឹប Chelsea និង Frank Kessi នៃក្លឹប AC Milan កីឡាករទាំងពីររូបនេះសតើអស់ក ontract ជាមួយក្លឹបរីរៀងខ្លួន នៅចរដៅកម្មនេះនឹងបានសម្ដែងចិត្តផ្លាស់ម្តងថ្មីខេមនោះដោយ கிற ិស្ទៀនសិនសឹកចិត្តបដិស័តបានលែងឲ្យក្លឹបផ្សេងនៅអង់គ្លេសដើម្បីគ្រប់ក្លឹបឆែលស៊ីកណៈលោកថូម៉ាសរីឆែលគ្រួងវឹករបស់ឆែលស៊ីថាលោកមិនសប្បាយចិត្តនឹងរឿងនេះទេចំណែកអេខេស៊ីវិញគឺបាសាចង់បានជាយូមកហើយដែលកីឡាករនេះសមាជិកមិនផ្ទេរទៅអាសណាល់និងមេនឆ ስተ រយូណាយតេតដើម្បីបានបលេងនៅបាសេណាដោយខេស៊ីថានទាំងបានមកទេសុខភាពរីរលហើយទៀតផង លោកស៊ុនឡាពតបានថ្លែងបន្ទលាយម្ជាក្នុងខិសិភាជាមួយអរអេស1ថាយើងបានព្រមព្រៀងចុះក ontract យកកីឡាករពីររូបនឹងរដើការក្រោយម្នាក់គេជិះខ្សែបម្រើហើយម្នាក់ទៀតគឺជិះខ្សែការពារប៉ុន្តែខ្ញុំបានអនុញ្ញាតឲ្យនិយាយឈ្មោះពួកគេទេអត់ចាក់ទេរៀមម៉ាត្រីតជොបទៅចាញ់លីវើពូលដំដ ाम យកកីឡាករតម្លៃ100លានអររម្នាក់ ក្លឹបអាត់ទ្រីសសារីម៉ាត្រីតមិនបដិសឲ្យក្លឹបហងក្រហមរៀវភូលចលចោលចាតែម្នាក់ឯងទេផ្ទៃទៅវិញបូកគេក៏ងាកមកប្រឡោកផងដែរនៅពេលចុងក្រោយជុំវិញការចំបានកីឡាករជិតអង់ក្លេដែរកំពុងឡើងជើងខ្លាំងនោះគឺជីវិតជនអាយុ18ឆ្នាំជួនប៊ឺលីងហែមដែលស័ក្តិក្រោមការកំក្រងរបស់ក្លឹបអាជីពាបរិសិទ្ធិត្មាន់តាមខាងជាតម្លៃខ្លួនចុងក្រោយគឺថ្លៃលំបាក84លានផោនឬ100លានរ៉ូតបាត់ឲ្យសុភលភាពកុងត្រាសេះសតដូចចុងខាមីតណាឆ្នាំ បតាមសារព័ត៌មាន Talk Sport ចុះផ្សាយថាក្លឹប W Pool កំពុងរុតការយ៉ាងសកម្មជំវិញការចម្បាំងសម្រាប់វ័យក្មេងខាងលើហើយមកចូលរួមរដូវកាក្រោយតែនេះរីឯប្រទេសកូវ៉ានចូលមកកាត់មុខចូលជាផងដែរសម្រាប់ក្លឹបអធិរិទ្ធសពួកគេមើលឃើញឱកាសសាននេះដោយជឿថា Bellingham អាចមកបំពេញកន្លែងលោកកាម៉ូត្រិកនិងអាចស្ថិតនៅក្នុងផែនការរបស់ក្លឹបរយៈពេលយូរទៅមុខ សម្លឹកដែលថាកីឡាករកម្ពុជាបាន286ខាងលើគ្រីដតម៉ាន់ទៅចេញពីប៊ឹមហាមនៅរដូវក្តៅឆ្នាំ2020ចាយអស់តែ25លានរ៉ូបប៉ុណ្ណោះហើយលើកបើលក់បាន100លានពិតមែននោះគេរកថាចំណេញ1កុន4បើស្ថតិជារួមរដូវកាលនេះគេបង្ហាញខ្លួន37ប្រកួតរកបាន6គ្រាប់និងអាស៊ី13លេខ ឡាកូ ᱪ ណាប់នេះគូកំចាក់ចាញ់ល្អជាងបើចាច់ផ្លូវហើយផ្ទេតទៅក្លឹបមែនយូនោះអតីតជើងចាស់លោកខាល់តនថលបានណែនាំដល់ក្លឹបអង់គ្លេសថាគូតែបន្តនៅជាមួយក្លឹបណាប់អាជីពគឺល្អជាងប្រសិនជាការសម្ដែងចិត្តក្រោយចាច់ចាញ់គិតថាចរិះយកក្លឹបមែនយូជាត្រនំបន្ទាប់នោះគឺសម្ដៅទៅដល់ខ្លែនរ៉ៃដែលជាខ្សែបម្រើការពីដោះឆ្នាំរបស់ក្លឹបវេសហាមយូណៃធីតហើយលឺថាមានតម្លៃខ្លួនដល់150លានប៉ោននាពេលចុងក្រោយ រ៉ាវវ័យ23ឆ្នាំសត្វក្នុងចចាំងបារ៉ាមសាប់ជប់ទៅកាន់ក្លឹបធំជាច្រើនតាំងពីរីយ៉ាម៉ាត្រីតមេនយូនិងឆែលស៊ីជាដើមតែយ៉ាងណាលោកខលបាននិយាយបែបនេះថាខ្ញុំមើលអត់ឃើញហេតុផលអ្វីដែលត្រូវច្បាស់ចេញដើម្បីផ្ទះតែមេនយូជាក្លឹបកំពុងធ្លាក់តំណែងលេញនេះទេនេះតាមថាក្រុមវេស្ទហែមរបស់យើងអាចនឹងបញ្ចប់រដូវកាលវាន់ល្អជាងពួកគេទៀតក៏ថាបានព្រោះចំខាងបំផត់គេទៅទៅបានពេលវេលាជប់លොបគេបានខ្លាចជាស្នូលដ៏សំខាន់របស់ក្លឹបនៅពេលបច្ចុប្បន្ន លោកបន្តខ្ញុំក៏អត់គិតថា Chelsea អាចមានលទ្ធភាពយក Rai Bandale ដូច្នេះបើនិយាយតា United យកល្អគេមិនគួរទៅចូលរួមនៅទីនេះទេរំលឹកថាកីឡាករ23ឆ្នាំបង្ហាញខ្លួនសរុប38ប្រកួតរកបាន9គ្រាប់និងអាស៊ី4លึกឲ្យក្លឹបញញทองរដូវកាលនេះកាเซียថាកីឡាករលីក4នោះនេះឆ្លៀសវៃណាស់ទៅចលចោះលឿនជាមួយក្រុមលោក Klopp អតតកីឡាករនៅហាងក្រហមលោកលូវីសស៊ីហ្គាស៊ីបានបញ្ជាក់ការចូលខ្លួនអំពីកីឡាករជម្រត្តថ្មីរបស់ក្លឹបលីវើពូលដែលមានភាពឆ្លៀបវៃអាចសម្រម្ភខ្លួនយ៉ាងឆាប់រហ័សត្រឹមតរយៈពេលខ្លីក្រុមការដឹកនាំរបស់លោកចរ៉ូហ្គែនក្លបនោះគឺលូវីសឌីអាសជាកីឡាកររបស់ក្លឹបអេស៊ីប៉ូតូដែលហោកមកចេញតលែកខានរំចោលនៅតម្លៃ50លានផោនចំណាត្រឹមតរយៈពេលខ្លីបរិសុទ្ធវិញ25ឆ្នាំបញ្ាញ់ខ្លួនឲ្យហាងបានតែ២ប្រកួតរកបាន២គ្រាប់រອບជាចំណាយសកម្មមួយទៅហើយប្រាប់សារព័ត៌មាន The Echo លោកហ្គាស៊ីនិយាយ អ្នករំពឹងខាយ៉ាងហើយណាពីឬ3ខែដើម្បីសម្រប់ខ្លួនក្នុងក្រុមតែមួយតែនេះឌីអាគឺជាកីឡាករដែលដឹងពីរៀបលេងគេឆ្លៀសໄວណាស់គេអាចសម្រប់ខ្លួនទៅតាមអវ័យដែល Jurgen Klopp ចង់បានត្រឹមតរយៈពេលខ្លីគួរបញ្ជាក់ថាកីឡាករស៊ីជិក Colombie ខាងលើសេសសល់ក ontract ជាមួយ Liverpool ដល់ចុងខែមីនាឆ្នាំ2027តាម notch ទីម្លៃខ្លួនឌីអាអាចឡើងដល់ជាង80លាន পাউন্ড នៅពេលដល់ខ្លីខាងមុខបើបន្តទម្រង់លេងដល់ល្អបែបហ្នឹងពលគេអាចនាំមកហងចំណេញ30លាន পাউন্ড ត្រឹមមួយពពរពេជ្រភ្នែក สมกรณ์สำหรับการทดสน่าសូមជំរាបលា